មកដឹងពីទស្សនវិជ្ជានិងវឌ្ឍនភាពនៃការដ្ឋានគម្រោងស្ថាបនាស្ពានឆ្លងកាត់ទន្លេបាសាក់ចាក់អង្រេក្រោមព្រែកប្រាដោយកិត្តិកម្មថ្ងៃទី 23 ខែកក្កដាឆ្នាំ 2024សូមគោរពជម្រាបសួរពុកម៉ែបងប្អូនបាទយោងតាមលោកកើតឆែអភិបាលរងនៃគណៈអភិបាលរាជធានីភ្នំពេញបានផ្សព្វផ្សាយលើកិច្ចហត្ថលេខា ស្ពានឆ្លងកាត់ទន្លេបាសាក់ចាក់អង្រេក្រោមព្រែកប្រានិងទិដ្ឋភាពរួមទូទៅនៃការរដ្ឋាននៃគម្រោងសាងសង់ខាងលើដែលបច្ចុប្បន្នសម្រាប់ការងារបានប្រមាណជា12%គួររំលឹកដែរថាកាលពីថ្ងៃទី 9ខែកុម្ភៈឆ្នាំ 2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមវាងវិនធានអតីតឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំកម្ពុជាបានអញ្
េបាសាក់ចាក់អង្រែក្រោមព្រៃប្រាដែលស្ពាននេះមានប្រវែងសរុប1650ម៉ែត្រដែលប្រវែងស្ពានគឺប្រមាណជា845ម៉ែត្រដោយទទឹងតួស្ពានមានប្រវែង27ម៉ែត្រផ្លូវតភ្ជាប់ក្បាលស្ពានមានប្រវែង804ម៉ែត្រដែលមានទទឹង27ម៉ែត្រដោយគ្រោងនឹងប្រើប្រាស់រយៈពេលសាងសង់42ខែនឹងសាងសង់ដោយក្រុមហ៊ុនសំណង់សៀងហៃនិងទីប្រឹក្សាបច្ចេកទេសដោយក្រុមហ៊ុនខ្វាងជើហ្វាងអានផងដែរបើផ្អែកតាមការគ្រោងទុកក្រោយពេលស្ពានត្រូវបានសាងសង់និងដាក់ឲ្យដំណើរការរួចនឹងរួមចំណែកកាត់បន្ថយការកកស្ទះចរាចរណ៍ពីចំណុចក្បាលស្ពានព្រះមនីវងឆ្លងកាត់ទៅទន្លេបាសាក់ជាប់ផ្លូវជាតិលេខ1ទៅកាន់ច្បារអំពៅនិងពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចសង្គមរវាងប៉ែកខាងត្បូងរាជធានីភ្នំពេញអាកាសយានដ្ឋានអន្តរជាតិដែលចូលក្រុងតាខ្មៅជាពិសេសធ្វើឲ្យប្រសើរឡើងដល់ប្រសិទ្ធភាពនៃការដឹកជញ្ជូននិងផលស្ពីកម្មក្នុងភូមិសាស្ត្ររាជធានីភ្នំពេញផងដែរស្ពាននេះគឺជាសមិទ្ធផលស្ពានទី7នៅរាជធានីភ្នំពេញដែលត្រូវបានសាងសង់លើដងទន្លេបាសាក់ក្នុងចំណោមស្ពានដែលបានសាងសង់រួចរួមមានស្ពានឆ្លងកោះពេជ្រកោះនរាស្ពានព្រះមនីវងទាំងពីរស្ពានព្រៃសំរោងស្ពានកោះអន្លង់ចិននិងស្ពានកោះធំសូមអរគុណ